channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈសង្គមសល់តែ7ថ្ងៃទៀតចូលរោងការកូនក្រមុំរត់គេចខ្លួនបាត់ធ្វើឲ្យម្ដាយភ័យពេកស្វែងរកទាំងទឹកភ្នែកភ្នំពេញអាណិតអ៊ុំស្រីណាស់កូនចិត្តចូលរោងការបែរជាកូនក្រមុំរបស់គាត់រត់គេចខ្លួនបាត់ធ្វើឲ្យមានការភ័យផ្អើលយ៉ាងខ្លាំងកាលពីវេលាម៉ោង9យប់ថ្ងៃអាទិត្យទី3ខែមីនាឆ្នាំ2019ស្ថិតនៅផ្ទះជួលមួយកន្លែងខាងក្រោមក្រោយរបងកាណាឌីយ៉ាផ្លូវវែងស្រេងក្នុងសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញយុវតីរូបស្រស់ម្នាក់ទំនងម្ដាយបង្ខំចិត្តឲ្យរៀបការបានរត់គេចមិនដឹងទៅទីណាធ្វើឲ្យម្ដាយនិងបងប្អូនភ័យខ្លាចបាត់ខ្លួនព្រមទាំងពឹងពាក់ឲ្យអ្នកសារព័ត៌មានជាច្រើនអ្នកជួយផ្សព្វផ្សាយស្វែងរកយុវតីគេចខ្លួនខាងលើមានឈ្មោះអៀងស្រីមុំអាយុ17ឆ្នាំមុខរបរបុគ្គលិកលក់គ្រឿងក្រអូបនៅផ្សារបឹងត្របែកផ្លាសាខណ្ឌចំការមូនដោយស្នាក់នៅកន្លែងធ្វើការពីឯស្ត្រីជាម្ដាយមានឈ្មោះប្រាជ្ញសារានភេទស្រីអាយុ49ឆ្នាំមានស្រុកកំណើតនៅភូមិតាពេជ្រខាងជើងឃុំរាជជ័យស្រុកបាភ្នំខេត្តព្រៃវែងបើតាមសម្ដីស្ត្រីជាម្ដាយយុវតីខាងលើបានប្រាប់ឲ្យដឹងថាយុវតីរូបនេះនៅសល់តែ7ថ្ងៃទីទីគឺថ្ងៃទី11ខែមីនាឆ្នាំ2019នឹងត្រូវរៀបការតែមិនដឹងមានបញ្ហាអ្វីស្រាប់តែបាត់ខ្លួនមួយថ្ងៃមិនដឹងដំណឹងសោះធ្វើឲ្យរូបគាត់ជាម្ដាយមានការព្រួយបារម្ភជាខ្លាំងនឹងបានតាកតងបងប្អូនក្រុមអ្នកសារព័ត៌មានជួយផ្សព្វផ្សាយស្វែងរកនៅវេលាម៉ោង9យប់ថ្ងៃកើតហេតុខាងលើលុះក្រោយមកក្រុមឡងបានប្រហែលជា2ម៉ោងស្រាប់តែឮដំណឹងពី ABC ថាយុវតីខាងលើបានកិច្ចខ្លួនពីម្ដាយនិងសុំទៅស្នាក់នៅបណ្ដោះអាសន្ននៅទីនោះទទួលដំណឹងភ្លាមម្ដាយធ្វើដំណើរស្កាត់ទៅជួបកូនស្រីបែរជាកូនស្រីមិនព្រមចេញមកជួបម្ដាយទៅវិញថែមទាំងផ្ដាំផ្ញើឲ្យម្ដាយនិងបងប្អូនត្រឡប់ទៅផ្ទះវិញចំណែកម្ដាយនិងបងប្អូនក៏ត្រឡប់ទៅផ្ទះវិញរងចាំដោយដោះស្រាយបញ្ហានេះនៅពេលព្រឹកបន្តទៀតសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទរកកំហុសឆ្គងសូមអភ័យទោសផងសូមកុំភ្លេចចុច Subscribe និង Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា មកជួបខ្ញុំព័ត៌មានទី2ហួសចិត្តរំលោភមិនបានសម្រេចព្រោះតែលឹងធំពេកខាងស្រីខឹងប្រឹងចាប់ដាក់គុកតែម្ដងផ្សាយឡើងវិញបរោះតណ្ហាក្រាស់ឃើញស្ត្រីម្នាក់ចេញពីធ្វើការក្នុងស្ថានភាពស្រវឹងឆ្លៀតឱកាសធ្វើរបបរំសាយពោះគោប៉ុនប៉ងរំលោភនាងតែមិនបានសម្រេចត្រូវជាប់ខ្នោះដែលហេតុការណ៍នេះកើតឡើងតាមបណ្ដោយផ្លូវព្រះមនីវងនៅចំណុចផ្ទះជួលលេខ462អឺផ្លូវព្រះមនីវងក្រុម72ភូមិ12សង្កាត់ទន្លេបាសាក់ខណ្ឌចំការមោនជួនសង្ស័យមានឈ្មោះឯតេងភេទប្រុសអាយុ44ឆ្នាំមុខរបរជាងជួសជុលរថយន្តស្នាក់នៅផ្ទះជួលកើតហេតុខាងលើជន់ទី1មានស្រុកកំណើតនៅខេត្តកំពតចំណែកជនរងគ្រោះមានឈ្មោះម៉ូស្រីណាភេទស្រីអាយុ
24ឆ្នាំមុខរបរបុគ្គលិកនៅមជ្ឈមណ្ឌលរកស្នាក់នៅផ្ទះជួលកាត់ហេតផ្ទះលេខ462អឺជួនទី2ផ្លូវព្រះមនីវងក្រុមទី72ភូមិ12សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនតាមប្រភពព័ត៌មានពីជួនរងគ្រោះបានឲ្យដឹងថាជួនសង្ស័យនឹងរੂគាត់ត្រូវបានស្គាល់គ្នារយៈពេលជាង2ឆ្នាំមកហើយដោយសារប្រព័ន្ធរបស់ជួនសង្ស័យបានរាប់អានជាមួយគាត់ប៉ុន្តែបច្ចុប្បន្នជួនសង្ស័យបានលែងលះគ្នាជាមួយប្រព័ន្ធហើយនៅតែម្នាក់ឯងទេមុនពេលកើតហេតុនៅវេលាម៉ោង2រំលងអាធ្រាត្រឈានចូលដល់ថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2017គាត់ទៅតែចេញមកពីធ្វើការនៅមជ្ឈមណ្ឌលរកបានជិះរមាក់ម៉ូតូមកផ្ទះជួលវិញជាមួយមិត្តភក្តិក្នុងស្ថានភាពស្រវឹងខណៈពេលមកដល់បន្ទប់ជួលបានដើរកាត់មុខបន្ទប់របស់ជនសង្ស័យនៅជន់ក្រោមស្រាប់តែជនសង្ស័យបានហៅឲ្យឈប់សួរនាំរួចហើយបានចាប់ទាញដៃរូបគាត់ចូលបន្ទប់ហើយនិយាយលួងលោមបានមួយសន្ទុះនិងបានចាប់ច្របាច់ស្រន់រហូតដល់ជនសង្ស័យមានអារម្មណ៍ចង់រូបភេទក៏បានយកប្រដាប់ភេទដាក់ចូលទៅក្នុងប្រដាប់ភេទរបស់គាត់តែប្រដាប់ភេទរបស់ជនសង្ស័យធំពេកដាក់អត់ចូលរូបគាត់ក៏សុំចូលបន្ទប់ទឹកមួយផ្លែតក៏បានរត់ទៅដោះសោទ្វារបន្ទប់ស្រែកហៅឲ្យអ្នកជិតខាងជួយទើបជនសង្ស័យហុចកាបូបរបស់គាត់ឲ្យវិញហើយស្ត្រីរងគ្រោះក៏បានរត់ទៅប្រាប់អ្នកជួលនៅជិតបន្ទប់គ្នានិងសុំទូរស័ព្ទអ្នកជិតបន្ទប់ទូរស័ព្ទទៅសង្សារដែលរស់នៅក្រុងតាខ្មៅខេត្តកណ្ដាលឲ្យមកជួយជួនទៅដាក់ពាក្យបណ្ដឹងទើបសមត្ថកិច្ចសួរនាំហើយចុះទៅឃាត់ខ្លួនជនសង្ស័យយកមកជួយនាំវីដេអូផ្សាយឡើងវិញសូមអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា